យាយចំពៅក៏បានត្រៀមរួចហើយហើយខ្ញុំអធិស្ឋានតាញោមគណៈកម្មការតាញោមរួចក៏នៅវត្តមុំមិនដល់ហើយជួងជើងក៏កន្លែងតែកោសនាមកព្រោះតែលើកទុកតោអូនេះគណៈកម្មការនោះនេះឯងត្រូវណាស់ណាស់ទៅមកទៀតណាស់បាញ់គុំលោកគ្រូ